ហើយមិនដឹងជាប្តីពីណាគេទេនេះហើយចុះប្រពន្ធហ្នឹងអត់ចេះថែទាំប្តីទេកញ្ចក់ដៃកញ្ចក់ជើងឲ្យឡើងកក្រិច គេរត់ចោលខ្ញុំបាត់ហើយ អើយគេធ្វើស្វីតណែអញប្រាប់ហ៎មើលត្រឹមតែផ្នែកខាងក្រៅបានអត់មានមើលត្រង់បេះដូងគាត់ទេឯងណែអត់មានតែតពាក់ភួនញ៉ៃញ៉ៃណាតែឯងហ៊ានតាក់តងគាត់អញត្រូវហៅតាមខ្សែគាត់ហៅគាត់យាយហៅឲ្យតាធ្វើស្បួរកំលេលើយ៉ាក់ប្តី ណាហើយមានឆ្ងល់យាយនេះចំណាស់នេះអត់មានប្តីទៀតបើយើងនិយាយពីដូងវិញដូងខែស៊ីនេះហើយបើនិយាយពីថ្នោតវិញថ្នោតអាសុតយល់ទេ ណែចង់និយាយពីស្អីណាដងខែស៊ីថ្នោតអាហ្នឹងដងខែស៊ីហ្នឹងអត់មានទឹកទេណាអាថ្នោតអាហ្នឹងក៏អត់មានកូនដែរហេចង់និយាយមិនខ្ញុំមិនមនុស្សចាស់មកចង់មើលងាយ ណែយាយយាយជឿដែរថាអានេះពួកម៉ាក់ខ្ញុំនេះពួកម៉ាក់ខ្ញុំឃើញវាចាស់ចឹងពួកម៉ាក់ខ្ញុំអាយុទៅណាគ្នាទេ20ជាងដូចគ្នាទេហើយវាត្រូវផ្ដាសាទេវតាពីមុនវាក្មេងណាតែត្រូវផ្ដាសាទេវតាមកចាស់បណ្ដោយ និយាយមិនដែរ មិនដែលមិនសូម្បីតែខ្ញុំក៏អត់ជឿដែរយាយណែអានេះត្រូវជាសង្សាររបស់ចៅយាយដារនីទៅឈ្មោះវាអាឆាយ មែនអី មែនតែយាយ ហើយចុះបើមែនតាមមានអនុសាវរីយ៍ជាមួយចៅខ្ញុំហ្នឹងស្អីខ្លះនិយាយមើល អើយនិយាយទៅខ្ញុំពិតជាខុសធ្ងន់ណាស់ជាមួយដារនីស្រឡាញ់គ្នាគ្នាខំស្រឡាញ់យើងចោលឪពុកម្ដាយរត់មកតាមរស់នៅជាមួយយើង តែខ្ញុំនេះមនុស្សចោលមកសៀតហ្មងធ្វើបាបគេបើមានឱកាសជួបនាងម្ដងទៀតខ្ញុំពិតជាសុំទោសនាងមែនតើនេះខ្ញុំអាក្រក់អស់ ឈប់កាត់ឈប់អីមានអារម្មណ៍កាត់ទេ អញអញមើលទៅយាយនេះដូចអាលវាថាប្រច័នអញបន្តិចស្លាញ់អញបន្តិចមើលអញមើលអត់ដាច់ហ្វាមើល មើលទៅដូចសង្ស័យមែនមើលទៅកាយវិការគាត់ដូចដារនីណាស់អញសង្ស័យថាត្រូវបណ្ដាសាទេវតាខ្ញុំឲ្យខ្លាចទៅជាមនុស្សចាស់ដូចអញដែរទៅ លើលោកនេះមានតែមួយទេគ្មានពីរទេ អង្គរ DC ទស្សនាភាពយន្តនៅកន្លែងរបស់អ្នក។